យោធាអ៊ីស្រាអែលម្នាក់និយាយកាលពីថ្ងៃច័ន្ទម្សិលមិញនេះថាក្រុមហេសប៊ុលាបានរះសាទុក្រប្រមូលលៀនដុល្លារសហរដ្ឋអាមេរិកនិងមាសនៅក្នុងលានដ្ឋានដេសាំងសង់ឡើងនៅក្រោមមុនទីពេតនៅទីក្រុង بيروت ជុំវិញការចោទប្រកាន់របស់អ៊ីស្រាអែលនេះដែរលោក Fatih Al-Lama សម្អាចទៅភីលីបងមកពីគណៈបក Sha'id Amal Movement នឹងនយោបាយមន្តីពេតដែលច្បាស់ចោតគឺលោកអាល់សា هيل ប្រាប់រយតើថាអ៊ីស្រាអែលកំពុងតែធ្វើការអះអាងបំពុតនឹងមូលបង្កាច់ឲ្យលោកអំពីវ៉ានីអូឲ្យកងទ័ពលីបងទៅមើលឲ្យបង្ហាញថាវាជាបន្តប្រតិបត្តិការតែប៉ុណ្ណោះពលគឺកွန်ឡាញអ្នកជំនឿនិងកွန်ឡាញបញ្ចោះសពលោកអាឡាម៉ាស់បាននិយាយថាមន្តីពេតកំពុងត្រូវបានចំលះចេញ ដោយទេអ៊ីស្រាអែលបាននិយាយថាខ្លួននឹងមិនវាប្រហារទីតាំងនោះទេយ៉ាងណាក៏ដោយជំវិញរឿងនេះគេនៅមិនទាន់អាចផ្ទៀងផ្ទល់ដោយឯករាជ្យនៅព័រមីនលំអិតដែលផ្ដល់ដោយអ្នកណាំពាកប្រមុខយោធាអ៊ីស្រាអែលគឺលោកឧត្តមនីវីតដានែលហាហ្ការីហើយលោកបាននិយាយថាត្រូវបានប្រមូលដោយឆារកកម្មអ៊ីស្រាអែលអស់រយៈពេលជាច្រើនឆ្នាំដោយលែកមេក្រុមហេសបូឡាក៏មិនអាចតកតងបានភ្លាមភ្លាមនោះដែរ ដើម្បីសំកាអត្ថាធិប្បាយនោះនៅក្នុងសិកដីថ្លែងការតាមទូរទស្សន៍លោកហ្គារីបាននិយាយថាអតីតមេដឹកនាំក្រុមហេសបូឡាលោកសាយអ៊ីតហាសានណាស្រីនិងអ៊ីស្រាអែលបានសម្លັບកាលពីខែមុននោះបានសង្សងលីណានដែលត្រូវបានរៀបចំឡើងសម្រាប់ការស្នាក់នៅរយៈពេលយូរលោកបន្តថាមានសាច់ប្រាក់និងមាសរាប់លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងលីណាននោះ ខ្ញុំសូមអំពីវនីយទៅដល់រដ្ឋាភិបាលលីបងអាញាធលីបងនិងអង្គការអន្តរជាតិកុំអនុញ្ញាតឲ្យក្រុមហេសប៊ុលាប្រើលុយសម្រាប់ភេរវកម្មនិងវាប្រហារលុអ៊ីស្រាអែលលោកបន្តថាកងទ័ពអាកាសអ៊ីស្រាអែលកំពុងត្រួតពិនិត្យបរិវេណនោះដោយដែលអ្នកបានឃើញហើយទោះបីជាយ៉ាងណាក៏ដោយយើងនឹងមិនវាប្រហារមន្តីពេលនោះទេ ប is well ្រធានអក្យសេនាធិការអ៊ីស្រាអែលលោកហៃស៊ីហាលាវីបានប្រាប់កងទ័ពនៅក្នុងប្រទេសលីបង់ថាពេញមួយយុបពលគឺនៅថ្ងៃអាទិត្យនិងថ្ងៃឆ័ន្ទយុនហោះបានវាប្រហារនៅជំវិញទីតាំងចំនួន30កន្លែងដែលជាកម្មសិទ្ធិរបស់អល់កតអល់ហាសានដែលអ៊ីស្រាអែលបាននិយាយថាជាដៃហេរ៉ៃវត្ថុរបស់ហៃស្ប៊ូឡាលោកហុងការីសង្កត់ធនថាការវាប្រហារបន្តទៀតប្រឆាំងនឹងគេហៈទំព័រហេរ៉ៃវត្ថុ របស់ក្រុមហេសបូឡាគឺនៅតែបន្ត